ការហត់នឿយរបស់យើងទាំងអស់គ្នានេះហើយការហត់នឿយរបស់យើងទាំងអស់គ្នាហ្នឹងហើយគេហៅថាបានសរសើរមេត្រីមេត្រីបងនៅខណ្ឌពោធិ៍សែនជ័យមុននឹងខ្ញុំបានអានេះមុននឹងខ្ញុំបានអានេះមិនមែនមកសុកសុកគេឲ្យទេកម្លាំងបងបងទាំងអស់គ្នានេះនេះបានសរសើរនេះមិនមែនសរសើរប៉ាងលីដាទេគឺសរសើរលើមីសូដាសរសើរលើប្រជាការពារតាំងសកខណ្ឌតាំងប្រជាការពារសកាត់ភូមិទាំងអស់គ្នាអានេះជាបានសរសើរសម្រាប់ថ្នាក់ដឹកនាំជាតិយើង ពិសេសក្រសួងបរិស្ថានអាយដាមអៀងសុផាឡែនលោកបានបានសរសើរសម្រាប់ឲ្យប្រជាពលរដ្ឋយើងប្រជាពលរដ្ឋយើងទូទាំងប្រទេសក៏ដូចជាប្រជាពលរដ្ឋរាជធានីភ្នំពេញពិសេសនៅក្នុងខណ្ឌពោធិ៍សែនជ័យយើងហ្នឹងគេឲ្យយើងគេលើកទឹកចិត្តយើងថាប្រជាពលរដ្ឋយើងចេះរៀបចំទុកដាក់ឲ្យចេះរៀបចំទុកអនាម័យចេះបានចង់ស្អាតចង់រៀបចំទាំងអស់គ្នាអញ្ចឹង សញ្ញាបត្រអូការបានសរសើរនេះមិនមែនសរសើរប៉ាងលីដែរគឺសរសើរអស់លោកទាំងអស់គ្នាសញ្ញាបត្រគេសរសើរសម្រាប់បញ្ជាក់ពីមនុស្សម្នាក់ម្នាក់ចំណេះដឹងតែអានេះអត់ទេគឺបាននេះខ្ញុំគ្រាន់តែម្សិលមិញខ្ញុំទៅយកជានិមិត្តរូបសម្រាប់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាពិសេសនៅខណ្ឌពោធិ៍សែនជ័យយើងហ្នឹងមីសូដាដែលខំធ្វើមកប៉ុណ្ណឹងបងប្អូនប្រជាការពារដែលខំជួយសម្អាតជួយឈូសជួយឆាយឥឡូវបានធ្លាក់មកដល់យើងទាំងអស់គ្នាហើយ ធ្លាក់បរយើងទាំងអស់គ្នាថាថ្នាក់ដឹកនាំពិសេសអាយដាមខួងសេងអាយដាមខួងសេងលោកជួយតាំងពីព្រេងលោកជួយស្អីស្អីទាំងអស់កម្លាំងចិត្តកម្លាំងកាយបានធ្លាក់មកដល់ហើយទន្ទឹមគ្នានេះក៏លោកអភិបាលខណ្ឌពោធិ៍សែនជ័យខ្ញុំក៏បានចូលរួមក្នុងនឹងទាំងអស់គ្នាដើម្បីបានបាននេះមួយបាននេះមិនមែនបានសម្រាប់ប៉ាងលីដាទេប៉ាងលីដាគ្រាន់តែធ្វើជានិមិត្តរូបពិសេសបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នា ប្រជាពលរដ្ឋយើងទាំងអស់គ្នាខំអាហ្នឹងជាងមួយឆ្នាំមកល្មមបានបានសរសើរបោះរាជរដ្ឋាភិបាលឲ្យមកអញ្ចឹងខ្ញុំឲ្យបាននេះដែរទទួលសញ្ញាបត្របានសរសើរពីអស់លោកទាំងអស់គ្នាដែរតាក់ដល់ការហត់នឿយរបស់យើងទាំងអស់គ្នានេះហើយការហត់នឿយរបស់យើងទាំងអស់គ្នាហ្នឹងហើយតោះនេះមិនមែនប៉ាងនេះដែរទេប៉ាងនេះដែរគ្រាន់តែជានិមិត្តរូបមួយដើម្បីទៅយក ពៀននេះយកមកសម្រាប់យើងទាំងអស់គ្នាពៀននេះกระดาษមកស្លឹកមែនប៉ុន្តែមានកិត្តិយសសម្រាប់អស់លោកលោកស្រីអ៊ំពូមីងបងទាំងអស់ដែលយើងចូលរួមបន្តជាមួយគ្នាបន្តទៀតបាទសូមអរគុណទាំងអស់គ្នាសូមអរគុណ។